អ្វីដែលគួរឲ្យខ្លាចបំផុតសម្រាប់ភពផែនដីរបស់យើងគឺជាការធ្លាក់ដុំអាចផ្កាយដ៏ធំបុកជាមួយនឹងផែនដីដុំអាចផ្កាយធំៗមួយចំនួនបានធ្លាក់មកលើផែនដីហើយបានសម្លាប់ភីវីរុសនៅលើផែនដីសឹងតែផុតពូជរួចមកហើយប៉ុន្តែទោះជាយ៉ាងណាក្រៅពីអាចផ្កាយធំៗយើងក៏អាចរកឃើញនៅវត្ថុចម្លែកចម្លែកមួយចំនួនដែលធ្លាក់មកលើភពផែនដីដូច្នេះវីដេអូនេះយើងនឹងបង្ហាញអ្នកជាមួយនឹងរឿងចម្លែករបស់ធ្លាក់ពីលើមេឃមិនគួរជឿចង់ដឹងថាយ៉ាងណាទស្សនាដូចតទៅវត្ថុខ្មៅចម្លែកធ្លាក់ចេញពីពពកអំឡុងពេលដែលមានភ្លៀងខ្យល់យ៉ាងខ្លាំងហើយមានដុំពពកយ៉ាងក្រាស់ផងដែរនោះគេក៏រកឃើញជាមួយនឹងភ្នែកបន្ទោលយ៉ាងភ្លឺមួយបាញ់ចុះមកក្រោមពេលដែលមានភ្នែកបន្ទោលយ៉ាងភ្លឺនោះស្រាប់តែមានដុំអវ័យមួយដែលមានទំហំធំហាក់ដូចជាមានរាងការ៉េ4ជ្រុងធ្លាក់ចេញពីដុំពពកខ្មៅនោះចុះមកក្រោមយ៉ាងលឿនតែម្ដងយើងមិនដឹងថាវាគឺជាអវ័យនោះទេមើលឃើញពីចម្ងាយប៉ុន្តែការធ្លាក់នៃវត្ថុនោះវាហាក់ដូចជាលឿនខ្លាំងពិតមែនដុំអាចផ្កាយធ្លាក់ពីលើមេឃវាគឺជារឿងដែលភ្ញាក់ផ្អើលបំផុតបើសិនជាដុំអាចផ្កាយនេះមានទំហំធំខ្លាំងរហូតដល់រាប់សិបគីឡូម៉ែត្រនោះពិតប្រាកដណាស់វានឹងត្រូវបំផ្លាញសឹងតែទាំងអស់លើភពផែនដីតែម្ដងនេះគឺជាអាចផ្កាយដែលត្រូវបានគេថតជាប់ហើយធ្លាក់មកយ៉ាងលឿនមកបុកជាមួយនឹងផែនដីប៉ុន្តែទោះជាយ៉ាងណាដុំអាចផ្កាយនេះវាមិនមានទំហំធំនោះទេវាបានកើតឡើងកាលពីឆ្នាំ2023នៅក្នុងរដ្ឋ New Jersey ដែលធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលគេក៏បានធ្វើការស្វែងរកហើយក៏បានរកឃើញដុំអាចផ្កាយនោះផងដែរដង្កូវជាច្រើនធ្លាក់មកលើឡាននេះគឺជាហេតុការណ៍មួយសឹងតែមិនគួរជឿតែម្ដងវាបានកើតឡើងនៅក្នុងទីក្រុងមួយក្នុងប្រទេសចិនមនុស្សម្នាជាច្រើនបានរត់ចេញពីផ្លូវហើយបន្ទាប់មកនាំគ្នាចូលទៅក្នុងអាគារនិងតាមផ្ទះហើយក៏កាន់ឆ័ត្រដើម្បីការពារផងដែរជាមួយនឹងសត្វដង្កូវជាច្រើនបានធ្លាក់ពីលើចុះមកក្រោមពាសពេញឡានកាលពីឆ្នាំ2023នេះគឺជារឿងដែលភ្ញាក់ផ្អើលបំផុតនៅក្នុងប្រទេសចិនដុំភ្លើងកំពុងឆេះធ្លាក់ពីលើមេឃនេះគឺជារឿងដ៏ហួសចិត្តមួយផ្សេងទៀតផងដែរដែលបានកើតឡើងវាគឺជាដុំភ្លើងដែលកំពុងតែឆេះហើយធ្លាក់ពីលើចុះមកក្រោមមិនដឹងថាដោយសារតែមូលហេតុអ្វីនោះទេបានជាវាមានដុំភ្លើងធ្លាក់ចុះមកក្រោមបែបនេះគេបានថតវាដោយមានការសង្ស័យគេបានបង្ហោះចូលទៅក្នុងបណ្ដាញអ៊ីនធឺណិតមនុស្សជាច្រើនពិតជាមានការចាប់អារម្មណ៍ជាមួយនឹងហេតុការណ៍មួយនេះហើយក៏មនុស្សមួយចំនួនបានបញ្ចេញមតិផ្សេងៗគ្នាជាច្រើនក្នុងចំណោមមតិទាំងអស់មតិដែលសមរម្យបំផុតគឺជាបំណែកយន្តហោះដែលបានឆេះហើយធ្លាក់ចុះមកវត្ថុចម្លែកមិនស្គាល់ធ្លាក់ពីលើមេឃនេះគឺជារឿងរ៉ាវដ៏គួរឲ្យភ្ញាក់ផ្អើលនិងចាប់អារម្មណ៍មួយផ្សេងទៀតផងដែរល្បីរហូតទៅតែមានអ្នកសារព័ត៌មានចុះទៅសម្ភាសអ្នកដែលបានឃើញហេតុការណ៍នោះថែមទៀតផងវាបានកើតឡើងកាលពីឆ្នាំ2022ស្ថិតនៅក្នុងរដ្ឋ Los Angeles ដោយសារតែវត្ថុដែលកំពុងតែធ្លាក់ម្ដងបន្តិចម្ដងបន្តិចពីលើអាកាសនោះវាហាក់ដូចជាមានទំហំធំប៉ុន្តែគេអាចបញ្ជាក់បានថាវាមិនមែនជាថាហោះរបស់ពួកអេលៀនឬមួយក៏ជាបាលូននោះទេប៉ុន្តែគេមិនប្រកាសថាជាអ្វីឡើយដូច្នេះនេះគឺជារឿងរ៉ាវដ៏ចម្លែកបំផុតមួយដែលមានរបស់ចម្លែកធ្លាក់ពីលើមេឃបែបនេះហើយវាក៏មិនមែនជាអាចផ្កាយដូចគ្នាបើសិនជាអាចផ្កាយវាហោះលឿនខ្លាំងណាស់អភូតហេតុដ៏ចម្លែកដែលបានកើតឡើងនេះមិនមែនជារឿងធម្មតានោះទេប៉ុន្តែវាមើលទៅហាក់ដូចជារឿងដ៏គួរឲ្យភ័យខ្លាច
ប៉ុន្តែនៅក្នុងនោះក៏បង្កប់នូវរឿងដ៏អស្ចារ្យផងដែរនេះគឺជាហេតុការណ៍ដែលបានកើតឡើងនៅក្នុងទីក្រុងឡុងដោយសារតែបានឃើញថានៅលើអាកាសវាហាក់ដូចជាមានអ្វីមួយកំពុងតែហោះប្រៀបដូចជាមានសត្វអ្វីមួយកំពុងតែហោះប្រឡែងគ្នានៅលើអាកាសអញ្ចឹងដែរតើវាគឺជាសត្វអ្វីឬមួយក៏ជាអ្វីឲ្យពិតប្រាកដមើលទៅរឿងនេះពិតជាចម្លែកខ្លាំងណាស់ហើយពិបាកក្នុងការបកស្រាយខ្លាំងពិតមែនទោះជាយ៉ាងណាយើងនៅតែមិនយល់ថាវាជាអ្វីផ្ទាំងតកកធ្លាក់ពីលើមេឃវាគឺជារឿងដ៏គួរឲ្យភ័យខ្លាចបំផុតនេះគឺជាតំបន់ដែលមានភាពត្រជាក់ខ្លាំងប៉ុន្តែនៅពេលដែលគេកំពុងតែឈរលេងនៅខាងក្រៅពេលនោះស្រាប់តែគេបានឃើញថាដូចជាមានដុំតកកដែលមានទំហំធំហើយប្រវែងវែងធ្លាក់ចុះមកក្រោមយ៉ាងច្រើនហើយមានទំហំធំធំថែមទៀតផងនេះគឺជាអ្វីដែលគួរឲ្យខ្លាចពិតមែនមើលទៅវាក៏មិនតូចនោះដែរបើសិនជាធ្លាក់ចំក្បាលមនុស្សវិញនោះប្រកបជាមានបញ្ហាជាក់ជាមិនខានឡើយតើវាអាចកើតឡើងបានដោយរបៀបណាចុះហេតុអ្វីក៏វាមិនធ្លាក់ជាដុំតូចតូចមកវត្ថុខ្មៅតូចតូចជាច្រើនធ្លាក់ពីលើអាកាសមនុស្សជាច្រើនកំពុងតែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងជាមួយនឹងអ្វីដែលពួកគេបានឃើញថាមានបំណែកតូចតូចខ្មៅខ្មៅជាច្រើនដូចជាក្រណាត់កំពុងតែធ្លាក់ពីលើចុះមកក្រោមហើយមានដុំធំធំធ្លាក់ចំដំបូលផ្ទះធ្វើឲ្យខ្ទេចផ្ទះថែមទៀតផងបន្ទាប់ពីមានការសង្ស័យគេក៏បានស៊ើបអង្កេតឃើញថាវាគឺជាបំណែកយន្តហោះវាជាស្លាបនៃយន្តហោះដែលឆេះហើយធ្លាក់ចុះមកក្រោមអាចផ្កាយដែលមានពន្លឺខ្លាំងធ្លាក់ពីលើមេឃនេះគឺជាអាចផ្កាយមួយដែលមានពន្លឺខ្លាំងនៅពេលដែលហោះសំដៅមកផែនដីហើយត្រូវបានថតនៅក្នុងតំបន់ផ្សេងផ្សេងគ្នាជាច្រើនមើលទៅអាចផ្កាយនេះគឺពិតជាមានពន្លឺភ្លឺខ្លាំងពិតមែននៅពេលយប់គេបានថតវាជាប់វាបានបញ្ចេញពន្លឺយ៉ាងខ្លាំងហើយបានធ្វើឲ្យមនុស្សម្នាជាច្រើនមានការភ្ញាក់ផ្អើលម្នាក់ៗក៏បានចោមរោមមើលពីការធ្លាក់អាចផ្កាយដែលមានពន្លឺស្រស់ស្អាតនោះថែមទៀតផងប៉ុន្តែទោះជាយ៉ាងណាវាមិនបានបង្កគ្រោះថ្នាក់ទៅដល់អ្នកណាម្នាក់ឡើយវាបានក្លាយទៅជារឿងដ៏កម្រមួយផងដែរសម្រាប់មនុស្សនៅពេលបច្ចុប្បន្នដែលអាចបានឃើញអាចផ្កាយធ្លាក់បែបនេះលុយធ្លាក់ពីលើមេឃនេះគឺជារឿងដែលហួសចិត្តបំផុតហើយមនុស្សម្នាជាច្រើនគឺមិនជឿនោះទេថាលុយអាចធ្លាក់ពីលើមេឃបានអាញាធរនៅក្នុងប្រទេសចិនបានធ្វើការស៊ើបអង្កេតហើយរកឃើញថាពិតជាមានលុយជាច្រើនធ្លាក់ពីលើចុះមកខាងក្រោមពិតមែនបន្ទាប់ពីការឃើញបែបនេះពួកគេក៏បានធ្វើការស៊ើបអង្កេតបន្ទាប់មកគេក៏បានរកឃើញថាមានបុរសជនជាតិចិនម្នាក់នៅលើអាគារកំពូលខ្ពស់ដែលគេតែងតែបាចលុយទម្លាក់ពីលើចុះមកក្រោមពីងពីងជាប់នៅលើអាកាសនេះគឺជារឿងហេតុដ៏គួរឲ្យភ្ញាក់ផ្អើលនិងចម្លែកបំផុតដោយសារតែនៅក្នុងតំបន់មួយភាគខាងត្បូងនៃប្រទេសប្រេស៊ីលមានសត្វពីងពីងជាច្រើនបាននាំគ្នាធ្វើសម្បុកនៅពីពេញអាកាសតែម្ដងហើយមិនដឹងថាតើសម្បុករបស់វានេះកើតឡើងបានដោយរបៀបណានោះទេវាមានកម្ពស់ខ្ពស់ហើយមានទំហំធំធំថែមទៀតផងសម្រាប់សត្វពីងពីងទាំងអស់នោះពិតជាមិនគួរឲ្យជឿនោះទេថាវាអាចបង្កើតសម្បុកបានដ៏អស្ចារ្យបែបនេះបើសិនជាវានៅតែបង្កើតបែបនេះពិតប្រាកដណាស់តំបន់នេះនឹងហុំព័ទ្ធទៅដោយសត្វពីងពីង
វងបាក់សីជាច្រើនធ្លាក់ពីលើមេឃនេះគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយផ្សេងទៀតផងដែរដែលបានកើតឡើងសត្វបាក់សីជាច្រើនបាននាំគ្នាហោះខ្លួនទម្លាក់ពីលើចុះមកក្រោមហើយបាក់សីមួយចំនួនធំគឺត្រូវបានបាត់បង់ជីវិតដោយការធ្លាក់នេះមើលទៅបាក់សីនេះគឺមានចំនួនច្រើនខ្លាំងពិតមែនពិតជាឆ្ងល់ណាស់ថាហេតុអ្វីបានជាវាហើរមកសម្ដៅមកបុកជាមួយនឹងដីបែបនេះទៅវិញបន្ទាប់ពីមានការបកស្រាយជាច្រើនក្នុងចំណោមនោះគេបាននិយាយថាបក្សីទាំងអស់នេះគឺពួកវាកំពុងតែព្យាយាមរត់គេចខ្លួនចេញពីសត្វស្ទៀងឬមួយក៏ជាសត្វណាមួយដែលកំពុងតែតាមចាប់ពួកវាជាចំណីដូច្នេះហើយធ្វើឲ្យពួកវាភ័យស្លន់ស្លោរហូតទោតែហោះចុះមកក្រោមបែបនេះទឹកភ្លៀងពណ៌ស្វាយនេះគឺជារឿងដ៏ហួសចិត្តមួយផងដែរដែលបានកើតឡើងបរោះចំណាស់ម្នាក់នេះគាត់ពិតជាមានការងឿងឆ្ងល់ជាមួយនឹងទឹកដែលមានពណ៌ស្វាយជាប់នៅពេញផ្ទះរបស់គាត់និងតំបន់ជាច្រើនផ្សេងទៀតគាត់មិនដឹងថាទឹកនេះមកពីណានោះទេបើសិនជាមនុស្សជាអ្នកបង្កើតវានោះចុះហេតុអ្វីបានជាវាធ្លាក់ពីលើចុះមកក្រោមដល់ច្រើនបែបនេះតើវាគឺជាទឹកភ្លៀងដែលមានពណ៌ស្វាយឬយ៉ាងណាបន្ទាប់ពីមានការបង្ហោះចូលក្នុងបណ្ដាញអ៊ីនធឺណិតមនុស្សជាច្រើនគឺពិតជាមានការងឿងឆ្ងល់យ៉ាងខ្លាំងអ្នកខ្លះនិយាយថាវាគឺជាលាមករបស់សត្វប៉ុន្តែលាមករបស់សត្វឯណាដែលមានចំនួនច្រើនបែបនេះទៅហើយធ្លាក់ពីពេញក្នុងតំបន់នេះ